គោរពអនុញ្ញាតជម្រាបសួរបងប្អូនណានេះខ្ញុំចង់បង្ហាញម៉ូតូនៅក្នុងស្តុកជាប្រភេទម៉ូតូសាំងលាយបងប្អូនណាឥឡូវជាក់ស្ដែងយើងនៅមាន4គ្រឿងប្រភេទសាំងលាយទាំងអស់បងប្អូនឥឡូវទស្សនាសិនបងប្អូនណាសម្រាប់4គ្រឿងនេះនៅក្នុងស្តុកនៅមានម៉ូតូបន្តបន្តទៀតបងប្អូនណាខ្សែខាងខ្សែចូលមួយគ្រឿងទៀតឥឡូវយើងទស្សនាសិនបងប្អូនណាឥឡូវយើងមើលសិន ហើយជាក់ស្ដែងយើងមានជាប្រភេទម៉ូតូ DO សាំងលាយកម្លាំង50បងប្អូនណាម៉ូតូលេងគ្រឿងហើយម៉ូតូសំណុំស៊ីនបងប្អូនណាថ្លៃទុនទុនបងប្អូនបើសិនជាបងប្អូនចាប់អារម្មណ៍ឬក៏មានតម្រូវការអាចតាក់ទងឬក៏ call មកសួរនាំបានបងប្អូនណាទីតាំងយើងនៅភ្នំពេញបងប្អូននៅក្រៅផ្សារបឹងតបែកផ្លាសាបងប្អូនណាសម្រាប់ក្នុងនេះគឺ Suzuki RGV បងប្អូនណាហើយសម្រាប់ខាងនេះយើងមានជាប្រភេទ Novada តាក់បូឆ្នាំ2001ហើយម៉ូតូស្អាតបងប្អូនណាហើយខាងក្នុងនេះយើងមានជាប្រភេទម៉ូតូ Honda Tena កម្លាំង110បងប្អូនម៉ូតូស្អាតដូចគ្នាសិនជាបងប្អូនមានចំណាប់អារម្មណ៍អាចមកមើលផ្ទាល់ឬក៏ជិះសាកបានបងប្អូនណាទីតាំងយើងនៅភ្នំពេញបងប្អូនជាប្រភេទម៉ូតូនៅក្នុងស្តុកអរគុណច្រើនជំរាបលាបងប្អូនណា។